យើងមកនិយាយគ្នាពីការអំបៅកូនដោយទឹកដោះនិងការប្រើម្សៅទឹកដោះគោដែលលោកអ្នកអាចជ្រើសរើសជម្រើសដ៏ល្អមួយសម្រាប់កូនរបស់យើងបានអ្នកគ្រូតើអ្នកគ្រូអាចប្រាប់ខ្ញុំពីអត្ថប្រយោជន៍នៃការអំបៅកូនដោយទឹកដោះបានទេអ្នកគ្រូចាបងត្រូវដឹងថាទឹកដោះគឺជាប្រភពអាហារូបត្ថម្ភដែលប្រសើរបំផុតព្រោះថានៅក្នុងហ្នឹងគឺមានអង្គតិកៈដែលជួយជំរុញប្រព័ន្ធភាពស៊ាំរបស់ទារកហើយជួយកាត់បន្ថយពីការកើតជំងឺនិងការលើសទម្ងន់របស់ទារកផងដែរហើយមួយវិញទៀតវាក៏ជួយរក្សាដំណឹងហ្វ្លូនៅក្នុងពោះវៀនរបស់ទារកដែរបងត្រូវដឹងថាការអំបៅកូនដោយទឹកដោះមានអត្ថប្រយោជន៍ជាច្រើនដូចជាអាចជួយសម្រកទម្ងន់កាត់បន្ថយការបាក់ទឹកចិត្តកាត់បន្ថយហានិភ័យនៃការកើតជំងឺមហារីកដោះនិងមហារីកពេញអូវៀននៅថ្ងៃអនាគតហើយការអំបៅកូនដោយទឹកដោះហ្នឹងអាចជួយសន្សំសំចៃនិងមានលក្ខណៈងាយស្រួលម៉ាក់ជារឿយៗតែងតែសួរថាតើម្សៅទឹកដោះគោមានសមត្ថភាពទេម្សៅទឹកដោះគោសម្រាប់ទារកគឺទទួលការត្រួតពិនិត្យយ៉ាងម៉ត់ចត់ហើយសម្បូរទៅដោយសារធាតុចិញ្ចឹមគ្រប់គ្រាន់តែតម្រូវឲ្យត្រួតពិនិត្យក្រុមអាយុឲ្យបានត្រឹមត្រូវដែលមានកម្រិត1 2 3 ឬ4ហើយត្រូវចាំថាអត់ត្រូវពង្រាវដើម្បីសន្សំសំចៃទឹកដោះគោនោះទេត្រូវលាយម្សៅទឹកដោះគោដោយប្រុងប្រយ័ត្នដោយមើលសេចក្តីណែនាំដែលមាននៅក្នុងប្រអប់ត្រូវរក្សាអនាម័យដោយប្រើប្រាស់ទឹកឆ្អិននិងមានសុវត្ថិភាពហើយលាងសម្អាតដបឲ្យបានស្អាតក្រោយពីប្រើប្រាស់រួចតែអាចបំបៅដោះកូនលាយជាមួយនឹងម្សៅទឹកដោះគោបានដែរទេការបំបៅលាយគ្នាគឺជាករណីមួយផ្សេងទៀតប្រសិនបើម្ដាយមានទឹកដោះមិនគ្រប់គ្រាន់ឬក៏តម្រូវឲ្យគាត់ត្រឡប់ចូលទៅធ្វើការវិញឬមួយវិញទៀតនៅពេលដែលទារកត្រូវការជីវជាតិបន្ថែមឬក៏តម្រូវឲ្យគាត់ឡើងទម្ងន់លើសពីនេះទៅទៀតអាចឲ្យអ្នកម្ដាយគ្រប់រូបមានពេលវេលាគ្រប់គ្រាន់សម្រាប់ធ្វើការបានច្រើនជាងមុនប្រសិនបើលោកអ្នកមានចម្ងល់ចង់សាកសួរព័ត៌មានបន្ថែមអាចខមមិននៅខាងក្រោមវីដេអូនេះបានអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលមកទស្សនា